បញ្ចូលអត្រីពាក្យអង់គ្លេស smooch smooch ពាក្យថា smooch គឺជាពាក្យដែលមានន័យស្តីនឹងពាក្យ kiss ដែរតែវាមានន័យបែបស្រាលជាងដើម្បីបង្ហាញពីអារម្មណ៍ស្រឡាញ់របស់យើងទៅកាន់នរណាម្នាក់ប៉ុន្តែវាមិនធ្ងន់ធ្ងរពេកវាអត់សូវខ្លាំងដូចពាក្យ kiss ដែល kiss អាចមានន័យបែបធម្មតាក៏បានឬបែបបញ្ចេញអារម្មណ៍ខ្លាំងក៏បានពាក្យអង់គ្លេសមួយទៀតដែលយើងអាចប្រើដើម្បីមានន័យថាថើបគឺពាក្យថា peck ពាក្យថា peck គឺជាការថើបបែបលក្ខណៈថាបែបមិត្តភក្តិឬក៏រវាងសមាជិកគ្រួសារដែលអាចទៅក្នុងការថើបលើថ្ពាល់ឬក៏លើថ្ងាសដើម្បីបង្ហាញពីសេចក្តីស្រឡាញ់បែបស្រាលបែបដោយមានផ្ដោតសំខាន់លើទំនាក់ទំនងស្នេហានោះទេពាក្យអង់គ្លេសមួយទៀតដែលយើងអាចប្រើដើម្បីសំដៅលើការថើបគឺ French kiss នៅពេលដែលយើងប្រើពាក្យនេះយើងចង់សំដៅលើការថើបដោយប្រើអណ្ដាតមានន័យថាមាត់ទល់មាត់ដោយប្រើអណ្ដាតហើយរួមផ្សំជាមួយនឹងការស្ទាបបង្អែលហើយក្នុងរយៈពេលយូរហើយពាក្យអង់គ្លេសមួយទៀតដែលយើងអាចប្រើដើម្បីសំដៅលើការថើបមាត់ទល់មាត់ក្នុងរយៈពេលយូរដោយរួមបញ្ចូលជាមួយនឹងការស្ទាបបង្អែលខ្លួនប្រាណគ្នាក្នុងរយៈពេលយូរគឺពាក្យ to make out